ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTube បាទថ្ងៃនេះ VTube សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបើក GIF បាទនៅក្នុង TikTok របស់យើងអញ្ចឹង TikTok សម្រាប់ពុកម៉ែបងប្អូនណាដែលថាគាត់គ្រប់ 10k គឺបងប្អូនទាំងអស់គ្នាអាចបើកមុខងារ GIF ហើយនឹង playlist បានបាទអញ្ចឹងឥឡូវយើងចូលទៅក្នុង TikTok របស់ខ្ញុំមកអញ្ចឹងនៅក្នុង TikTok របស់ខ្ញុំនេះគឺ account របស់ខ្ញុំគឺបាន 10k បាទ.1 បាទ 10.1k អញ្ចឹងបងប្អូនទាំងអស់គ្នាឃើញហើយនេះអញ្ចឹងបងប្អូនទាំងអស់គ្នាដែលគ្រប់គោលការណ៍ 10k គឺបងប្អូនទាំងអស់គ្នាអាចបើកមុខងារ GIF បានហើយមួយទៀតគឺបងប្អូនបាន 10k គឺវាអូតូ load ឲ្យ playlist បាទនេះជា playlist គឺអញ្ចឹងបងប្អូនទាំងអស់គ្នាអាច set មុខងារបាទដូចជាវីដេអូរបស់បងប្អូនដើរលេងធ្វើអីផ្សេងៗអាចដាក់ម្ដុំនៅក្នុង playlist នឹងបានវាងាយស្រួលអញ្ចឹងឥឡូវយើងចូលនៅកន្លែង trace 3នៅខាងលើនេះមកតបមកបងប្អូនទាំងអស់គ្នាយកនៅខាងលើនេះមកបងប្អូនទាំងអស់គ្នាបាទយើងយកនៅខាងលើហ្នឹងដើម្បីចូលទៅបាទមកដល់កន្លែងនេះហើយបងប្អូនទាំងអស់គ្នាឃើញនៅកន្លែងនេះវាមាន playlist បាទនេះនៅកន្លែងនេះ playlist ហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលថាគាត់អត់ទាន់បាន 10k ទេគឺបងប្អូនទាំងអស់គ្នាមានតែមុខងារទាំងតា4ទេនៅខាងលើនេះបាទអត់មាន playlist នៅក្រោមទេហើយ GIF នេះបងប្អូនទាំងអស់គ្នាតិចទៀតឥឡូវបងប្អូនទាំងអស់គ្នាចុចចូល GIF នេះមកដើម្បីបើកមុខងារហ្នឹងណាបាទអញ្ចឹងមុខងារ GIF នេះពីបងប្អូនទាំងអស់គ្នាចុចទៅគឺអត់ទាន់បានបើកទេឥឡូវយើងចុចចូលទៅបើកទាំងអស់គ្នាបាទអូខេសម្រាប់បងប្អូនដែលថាមាន 10k ហើយទើបអាចបើកបានអញ្ចឹងយើងចូលមកដល់កន្លែងនេះបងប្អូនឃើញហើយអត់ទាន់បានបើកទេអញ្ចឹងយើងយកដៃចុចពីលើមកដើម្បីបន្តទៅមុខទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាមើលឃើញហើយនៅខាងក្រោមនេះយើងមាន tag បាទពណ៌បៃតងទាំង4នេះគឺយើងអាចបើកបានហើយអញ្ចឹងសម្រាប់បងប្អូនខ្លះគាត់ចុចមកគឺគាត់អត់ទាន់គ្រប់មុខងារទេវា tag កន្លែងណាបៃតងគឺយើងគ្រប់កន្លែងណាពណ៌រៀង slate ពណ៌សនោះគឺអត់គ្រប់ទេអញ្ចឹងយើងចុចនៅកន្លែងក្រហមហ្នឹងមកវាបើកបានជោគជ័យហើយឃើញអត់អញ្ចឹងឥឡូវខ្ញុំចុចចេញសិនហើយខ្ញុំ refresh មួយសិនបាទអូខេខ្ញុំ refresh មួយហើយបាទឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតគឺខ្ញុំចូលទៅបើកកន្លែងហ្នឹងម្ដងទៀតបងប្អូនមើលយើងចុចចូលនៅកន្លែង trace 3នេះមកបាទយើងចូលកន្លែង trace 3ហ្នឹងហើយយើងយកខាងលើហ្នឹងបន្ទាប់មកបងប្អូនយកពាក្យថា GIF បាទឃើញហើយយើងបើកគឺមានបៃតងហ្នឹងគឺយើងបើករួចហើយវីដេអូនេះក៏បានបញ្ចប់ត្រឹមហ្នឹងហើយសូមបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនិងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជា